នៅពេលដែលអ្នកណាម្នាក់លួច content របស់យើងយកទៅផុសឬក៏យកតែកែហើយផុសម្ដងទៀតអ្នកទាំងអស់គ្នាមានអារម្មណ៍ម៉េចដែរសម្រាប់ខ្ញុំពេលខ្លះខឹងដែរប៉ុន្តែពេលខ្លះក៏គិតថាគាត់អត់យល់ឬក៏គាត់អត់ដឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីមេត្តារបស់ខ្ញុំមួយដែលគេយកលួចតែកែហើយមូលហេតុអីបានខ្ញុំដឹងថាគេយកតែកែហើយតើថាតើគ្រាន់តែរូបមកស្លឹងខ្ញុំចំណាយពេលបបណ្ណាក្នុងការធ្វើយើងនឹងឃើញនៅក្នុងវីដេអូនេះទាំងអស់គ្នា ចឹងយើងមកកាន់ក្នុងកុំព្យូទ័រទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីរូបដែលខ្ញុំបានធ្វើហើយជាមួយនឹងរូបដែលគេបានយកទៅកែប្រែហើយខ្ញុំនឹងបង្ហាញថាខ្ញុំនីតិវិធីនៃការធ្វើពីដំណាក់កាលមួយទៅដំណាក់កាលមួយមានអ្វីខ្លះនេះគឺជារូបទី2ដែលនៅលើអេក្រង់របស់ខ្ញុំហើយនេះគឺជារូបទី1គឺជារូបដែលខ្ញុំបានធ្វើ គឺតើមួយណាល្អប្រើជាងគេសម្រាប់អ្នកខ្ញុំអត់បានបង្ហាញថាវាជា browser ឬក៏អីទេខ្ញុំបានដាក់បង្ហាញនៅរូប icon ទាំងអស់នោះឲ្យខ្ញុំបានដាក់ពណ៌ហើយនឹងរូប logo មួយមួយយ៉ាងទៅចំណែកឯរូបមួយទៀតនេះគឺជារូបដែលគេបានយកតកែប្រែគេបានថែម reaction បេះដូងហ่าឬក៏ like អីយ៉ាងទៅអញ្ចឹងនេះគឺជា content គេកែប្រែឲ្យស្អាតដែរ ហើយខន្តិអ្វីគឺគាត់មានសមត្ថភាពក្នុងការធ្វើបណ្ណាហេតុអ្វីគាត់មិនធ្វើជា original content អញ្ចឹងខ្ញុំនឹងបង្ហាញអំពីរបៀបនៃការធ្វើរបស់ខ្ញុំពីត្បូងតទៅអញ្ចឹងមុនទៅពីខ្ញុំធ្វើ content ហ្នឹងគឺខ្ញុំត្រូវគិតថាប្រភេទ content អីខ្លះដែលខ្ញុំដាក់នៅក្នុង page ជាទោះទៅខ្ញុំអត់សូវមាន page ច្រើនគាត់ធ្វើ content ទេអញ្ចឹងភាគច្រើនខ្ញុំធ្វើ infographic ប៉ុន្តែ infographic មួយមួយក៏មិនមែនចំណាយពេកទេដែរដោយរូបមួយនេះដែលខ្ញុំធ្វើនេះគឺជាសមិទ្ធផលដែលខ្ញុំបានធ្វើ ហ uh, -tru. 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 ើយនេះគឺជាអ្វីដែលខ្ញុំបានធ្វើកន្លងមកអញ្ចឹងខ្ញុំបានប្របពីអំណាចមួយមួយដែលខ្ញុំបង្ហាញដល់អ្នកទាំងអស់គ្នាកំពុងកើតធ្វើអញ្ចឹងអំណាចទី1គឺខ្ញុំត្រូវដាក់សំណួរជាប្រភេទ call to action តើជា post មិនដើម្បីឲ្យគេតាក់ទាញក្នុងការ comment អញ្ចឹងដោយសារតែ browser គឺជាកម្មវិធីរករកអ៊ីនធឺណិតឬក៏កម្មបើកអ៊ីនធឺណិតហ្នឹងគឺវាគ្រប់នេះគឺប្រើទូទៅហើយទាំងខ្ញុំទាំងអ្នកទាំងអស់គ្នាអញ្ចឹងក៏ខ្ញុំនៅឃើញ content នេះដើម្បីធ្វើវាឡើងមកប្រភេទ content ប្រភេទនេះហ่ะគឺខ្ញុំធ្វើច្រើនមកដែលហើយ អញ្ចឹងអ្នកខ្លះក៏ធ្លាប់បានឃើញសំណួរផ្សេងផ្សេងដែរអញ្ចឹងពេលដែលខ្ញុំនឹងឃើញសំណួរហ្នឹងគឺខ្ញុំចាប់ផ្ដើមទៅ search មើលខ្ញុំស្ាវជ្រាវមើលថាតើប្រភេទ browser ប្រភេទណាខ្លះដែលខ្ញុំបង្ហាញក្នុងនេះតែប៉ុតគឺខ្ញុំធ្លាប់បាន search ខ្ញុំបើក browser មកគឺខ្ញុំស្ាវជ្រាវមើល base browser ណា browser អូខេ browser 2, 2022 2022ណាខ្ញុំសើចអញ្ចឹងប្រហែលជាខ្ញុំចាំប្រហែលជាអញ្ចឹងឬក៏21តាមខ្ញុំចាំអញ្ចឹងហ្នឹងគឺខ្ញុំបាទនេះគឺជាអ ਵਾਈ ដល់ខ្ញុំបានសើញហ្នឹង គឺកាលនោះគឺខ្ញុំបានឃើញអឺ browser ដែលខ្ញុំតែធ្លាប់ស្គាល់មួយប៉ុន្តែខ្ញុំចង់ដាក់ដែរបើនេះខ្ញុំគិតថាវាជាមិនមែនជា browser មួយដែលបង្ហាញនៅពេលតែខ្ញុំត្រូវបង្ហាញចឹងអញ្ចឹងខ្ញុំស្រង់យក browser ដែលសំខាន់សំខាន់យកមកដែលគេប្រើជាប្រចាំថ្ងៃអញ្ចឹងក្នុងនេះគឺមាន Microsoft Edge ដែលភីជនអ្នកប្រើ Microsoft គឺមានស្រាប់អញ្ចឹងខ្ញុំត្រូវដាក់ Chrome ដែលគ្រប់គ្នាគឺធ្លាប់បានប្រើ Firefox គឺមានប្រវត្តិដែលអ្នកនរអើយធ្លាប់ស្គាល់ធ្លាប់ប្រើ browser អ uh, uh, like so ឺ Safari គឺជា browser របស់ Apple មានស្រាប់នៅក្នុង Mac ឬក៏មាននៅលើ iPhone តែម្ដង Opera ទោះបីខ្ញុំអត់ប្រើច្រើនក៏ដោយប៉ុន្តែខ្ញុំគិតថាវាជា browser មួយដែលល្បីគួរសមដែរហើយនិង Prew ដែរថ្មីថ្មីហ្នឹងអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំបានធ្វើកន្លងមកខ្ញុំសូមអាន group ជិញគឺខ្ញុំទៅស្រង់រੋមួយមួយហ្នឹងអញ្ចឹងបន្ទាប់ពីខ្ញុំបានដល់ហ្នឹងហើយខ្ញុំចាប់ផ្ដើមទៅរោឡូโกអ្នកទាំងអស់គ្នាអត់ដឹងថាចាប់អារម្មណ៍អីទេគឺ file របស់ខ <mí> no <mon transito> ្ញុំនៅក្នុងអេក្រង់នេះគឺមួយមួយនេះគឺខ្ញុំមិនមែនប្រើរូបភាពធម្មតាទេគឺខ្ញុំប្រើរូបភាព vector ណាគឺជា vector ដែលយើង zoom អត់បាយទេឃើញទេហើយរូបភាពប្រភេទនេះហ่ะគឺខ្ញុំទៅរោប្រភពដើម្បី download បានល្អបផុតអញ្ចឹងដើម្បីស្វែងរក Microsoft Edge គឺខ្ញុំធ្វើបែបនេះគឺខ្ញុំ search Edge ណា Microsoft អីណែនេះ SVG ឃើញមានស្រាប់ហ៎ឃើញ search មកអញ្ចឹងខ្ញុំទៅយកពី Wikipedia ដែលចេញពី Common Wikipedia អញ្ចឹងខ្ញុំទៅចុចបែបនេះមកហើយខ្ញុំត្រូវអង្គុយ download file ដើមនេះគឺ SVG ដើម្បីឲ្យបាន file ធំមាន HD សម្រាប់អ្នកទាំងអស់គ្នាមើលហើយខ្ញុំ save វាខ្ញុំធ្វើបែបនេះរហូតបាន logo គ្រប់ដែលខ្ញុំចង់បានទាំងអស់នេះណែអញ្ចឹងក្នុងនេះគឺសតតែជា logo SVG ទាំងអស់ឃើញទេ SVG ទាំងអស់ ពេលខ្ញុំបានដល់នឹងហើយគឺខ្ញុំអត់ទាន់បានពណ៌នេះទេកាលរូបដើមហ្នឹងណាខ្ញុំលុបទេគឺវាបែបនេះអញ្ចឹងគឺខ្ញុំគឺខ្ញុំធ្វើវិធីអីដើម្បីបានពណ៌ទាំងខាងក្រោយហ្នឹងគឺមិនមែនខ្ញុំចេះតែនឹកឃើញសុកសុកដាក់ពណ៌ទេដោយសារខ្ញុំអត់សើប្រកាយលីពណ៌គឺខ្ញុំប្រើវិធីសាស្ត្រមួយទៀតគឺខ្ញុំសេវ file មួយនេះសេវបែបនេះហើយខ្ញុំសេវទុកក្នុងកុំព្យូទ័ររបស់ខ្ញុំសេវទុកណាសេវទុកនៅលើកុំព្យូទ័ររបស់ខ្ញុំនេះគឺដំណាក់កាលដែលខ្ញុំធ្វើហ្នឹងណា អឺបន្តមកខ្ញុំផ្សេងនៅលើអេក្រង់ហើយបន្តមកដឹងដឹងខ្ញុំធ្វើអីគឺខ្ញុំទៅរោវិធីលាយពណ៌អញ្ចឹងគឺខ្ញុំប្រើ Color Adobe នេះដើម្បីឲ្យដឹងថាចាក់ពណ៌ពីក្រួយហ្នឹងធ្វើមិនបានសមល្អអញ្ចឹងណាអញ្ចឹងអានេះគឺខ្ញុំស្ rawValue ដើម្បីបានពណ៌ពីខាងក្រួយហ្នឹងឃើញអញ្ចឹងនេះគឺជាដំណាក់កាលរបស់ខ្ញុំគឺខ្ញុំចុចលើ Extra Sim នេះខ្ញុំចុចលើ Fill Color នេះហើយខ្ញុំទៅរោពណ៌ហ្នឹងនេះពណ៌របស់នេះ អញ្ចឹងមកគឺវាចាញ់ពណ៌មកឲ្យខ្ញុំទើបខ្ញុំយក color ហ្នឹងយកទៅដាក់ជាមួយនឹងពណ៌ទាំងអស់ហ្នឹងដើម្បីវា see គ្នាអញ្ចឹងមកដំណាក់កាលទៅមិនដំណាក់កាលគឺមិនងាយស្រួលដែរទេអញ្ចឹងយើងមើល font នេះ font នេះគឺជា font មួយដែលគប់គ្នាអត់មានទេអាភាកតិចណាស់ដែលគេមានព្រោះខ្ញុំប្រើ font license font នេះតម្លៃពេញប្រហែលជា100ដុល្លារ7 200ដុល្លារជាងមួយ license ដែល license ហ្នឹងគឺវាមាន អឺនេះឃើញនេះមានដិតមានស្រាលក្រាស់អញ្ចឹងខ្ញុំអាចបង្ហាញអំពី license នឹងបានអឺខ្ញុំមាន package ហ្នឹងដែលខ្ញុំទៅពេញគេមកណាគេ font នេះគឺអនាគតាណាគឺខ្ញុំប្រាប់ font អនាគតាអឺមិនគឺ font តម្លាយលក់ដុំទេឥឡូវខ្ញុំនៅតម្លាយលក់រាយអញ្ចឹងតម្លាយលក់រាយដែលខ្ញុំដែលយើងធ្វើពេញហ្នឹងគឺ package 1 user សម្រាប់ freelancer គឺ160ដុល្លារដែលក្នុងហ្នឹងគឺមាន9ប្រភេទដែលខ្ញុំនឹងបង្ហាញឲ្យអ្នកទាំងអស់គ្នាមើល បាទនេះគឺជា interface ហ្វុនទាំងអស់ហ្នឹងណាអូខេវាមិនមិនហ្វុនប្រើ free ទេអញ្ចឹងម្ដងទៀតសរុបមកគឺផុសមួយដែលខ្ញុំបានធ្វើហ្នឹងចំណាយទាំងការទិញ license ហ្វុនក្នុងការប្រើចំណាយទាំងការចាក់ពណ៌ចំណាយទាំងពេលក្នុងការរោពណ៌ background ចំណាយពេលទាំងការស្វែងរក browser ដែលអ្នកទាំងអស់គ្នាប្រើអរគុណច្រើនសង្ឃឹមថាអ្នកដែលគាត់យក adwork យឹងទៅ អ uh, um, ើបូស្ត័រខ្ញុំអត់ខ្ញុំអត់កំណាញ់ទេបើថាចង់បានឲ្យល្អមកសូមផ្ញើ file បានពីខ្ញុំខ្ញុំ inbox ឲ្យណាអរគុណច្រើនសង្ឃឹមថានេះគឺជាការពិចារណាមួយងារអំពីការរក្សាសិទ្ធិប្រហែលជាវីដេអូក្រោយខ្ញុំនឹងធ្វើតាក់ទងជាមួយនឹងការស្នើសុំការរក្សាសិទ្ធិនៅលើ Facebook អរគុណច្រើនជួបគ្នាពីវីដេអូក្រោយសង្ឃឹមថាគាត់បានឃើញវីដេអូនេះ